ថ្ងៃនេះខ្ញុំបង្ហាញពីការធ្វើនំគ្រក់នំគ្រក់គឺជាអាហារសម្រន់ម្យ៉ាងដែលប្រជាជនកម្ពុជានិយមយកមកទទួលទានជាមួយនឹងបន្លែស្រស់និងទឹកត្រីមានដាក់ខ្ទិះដូងចំពោះអំបែងនំគ្រក់ដែលទើបតែតែងថ្មីនោះត្រូវដុតដោយដាក់សាច់ជ្រូកបីជាន់កាត់ជាកង់ដុំៗតូចៗហើយដុតរយៈពេល15នាទីដូចយ៉ាងនេះ วิ่งยิ้มสู้โครงการจะนมมันเอาจบดักใบจมูกหนึ่งตึกกันเอาหมดฉันต้องหลบสระปนตาอ่อนขอจังกัดตุ้งไอ้สูนช่องควายอ่อนจำช่วยพิษาช่อเกี้ยวยิ้มเล็กไป បន្តមកចាក់ខ្ទិះដូងមកសាអង្ករខ្សាយបន្តមកដាក់អំបិល ចុងក្រោយស្លឹកខ្ទឹមហាន់ហើយកូរឲ្យសព្វត្រូវឧស្សាហ៍កូរម្សៅឲ្យបានសព្វល្អមុនពេលយកទៅចាក់នៅក្នុងអំបែងនំគ្រក់លាបខ្លាញ់បន្តិចទៅក្នុងអំបែងនំគ្រក់
moon. Drunk by Om Cham Chui Piksa. សម្រាប់អ្នកដែលចូលចិត្តនំរៀងក្រៀមជាងនឹងបន្តិចអាចដាក់ខ្លាញ់ឲ្យច្រើនហើយក្រប់គម្របឲ្យទុកឲ្យយូរបន្តិចនោះវាអាចក្រៀមដូចជាងរបស់ខ្ញុំធ្វើហើយពីព្រោះខ្ញុំមិនចង់ដាក់ខ្លាញ់ច្រើនខ្ញុំដាក់ធ្វើរបៀបនេះ ឥឡូវនេះនំគ្រក់បានចាក់រួចរាល់ហើយសង្ឃឹមថាលោកអ្នកនឹងពេញចិត្តហើយធ្វើចាំទាំងអស់គ្នាកុំភ្លេច like និង subscribe ណាជួបគ្នានៅវីដេអូក្រោយអរគុណបាយបាយ